្រោយពីបញ្ចប់កម្មវិធីមង្គលការលោកថូមីនិងអ្នកនាងស៊ូវីសាមានគម្រោងដំណើរកំសាន្តទៅក្រេបចន្ទទឹកឃ្មុំនៅប៉ែកអឺរ៉ុបចំនួន8ប្រទេសដែលត្រូវចំណាយរយៈពេលនិងថវិកាមួយចំនួនដោយដែលប្រិយមិត្តនិងមហាជនទូទាំងប្រទេសបានជ្រាបរួចមកហើយដែលកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019ម្សិលមិញនេះគឺជាថ្ងៃដ៏វិសេសវិសាលថ្ងៃជ័យមង្គលនិងជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់លោកថូមីនិងអ្នកនាងស៊ូវីសាដែលអ្នកទាំងពីរបានទន្ទឹងរង់ចាំអស់រយៈពេលជាយូរនិងបានធ្លាប់ហែលឆ្លងកាត់នូវភាពលំបាកនិងការតស៊ូជាមួយគ្នាអស់រយៈពេលមិនតិចនោះឡើយទម្រាំតែមានថ្ងៃនេះគួររំលឹកដែរថាបន្ទាប់ពីបានភ្ជាប់ពាក្យរួចមួយរយៈក្រោយមកគេសង្កេតឃើញថាគូស្នេហ៍មួយគូនេះតែងតែបានបង្ហាញនូវចំណងស្នេហ៍យ៉ាងស្អិតរមួតក៏ដូចជាភាពអែមល្ហែមជាច្រើនទៅកាន់មហាជនដូចជាដំណើរកំសាន្តរួមគ្នាទាំងក្នុងនិងក្រៅប្រទេសដែលមើលទៅអ្នកទាំងពីររូបកំពុងតែទទួលបាននូវសុភមង្គលដ៏ពិតប្រាកដមួយផងដែរដោយឡែកក្រឡេកមកមើលពីទិដ្ឋភាពក្នុងពិធីរៀបអាពាហ៍ពិពាហ៍យើងសង្កេតឃើញថាអ្នកនាងស៊ូវីសាដែលជាកូនក្រមុំនិងជាកូនអ្នកខេត្តស្វាយរៀងគឺពិតជាមានរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់ហើយចំណែកកម្មវិធីពិសាភោជនាហារនៅពេលល្ងាចគឺប្រារព្ធធ្វើឡើងនៅឯ The Premier Center សែនសុខអគារ E និង F ចាប់ពីម៉ោង5ល្ងាចក្នុងកម្មវិធីជ័យមង្គលរបស់តារាសម្ដែងដល់3រូបនេះបានរៀបចំឡើងយ៉ាងអធិកអធមជាមួយនឹងក្បូរក្បាច់ដ៏ប្រណិតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនជាច្រើននិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរជាក់ស្ដែងក្នុងថ្ងៃដ៏វិសេសវិសាលមានសេរីសួស្តីមួយនេះគេសង្កេតឃើញថាមានតារាប្រុសស្រីល្បីៗជាច្រើនរូបបាននាំគ្នាអញ្ជើញមកចូលរួមដោយមានដូចជាកំពូលតារាចម្រៀងលោកព្រាបសុវត្ថិលោកខេមរៈសេរីមុនកញ្ញាសុកស៊ីឡាលីននីរតនានិងភរិយាពេជ្រសភានិងអនាគតស្វាមីជាសវណ្ណរិទ្ធកៅច័ន្ទនិមលឈនសវណ្ណរាជនិងតារាល្បីៗជាច្រើនរូបទៀតដើម្បីចូលរួមអបអរសាទរនិងជូនពរដល់គូស្វាមីភរិយាថ្មីយ៉ាងណាមិញក្រោយពីកម្មវិធីមង្គលការនេះត្រូវបានបញ្ចប់ទៅយ៉ាងរីករាយហើយនោះលោកថូមីនិងអ្នកនាងស៊ូវីសាក្រុមមានដំណើរកំសាន្តទៅក្រេបចន្ទទឹកឃ្មុំនៅប៉ែកអឺរ៉ុបផងដែរដែលមានចំនួន8ប្រទេសដោយក្នុងនោះរួមមានប្រទេសបារាំងប្រទេសស្វីសប្រទេសហូឡង់ប្រទេសអេស្ប៉ាញប្រទេសអាល្លឺម៉ង់និងប្រទេសដិនម៉ាកនៅមានប្រទេសចំនួន2ទៀតដែលអ្នកទាំងពីរមិនទាន់បានបញ្ជាក់ចំពោះថ្ងៃបរិច្ឆេទនៃការចេញដំណើរនោះអ្នកទាំងពីរនៅមិនទាន់បានកំណត់នៅឡើយនោះទេខណៈដែលកំពុងរង់ចាំវីសាបានពេលណានឹងទៅពេលនោះតែម្ដងដែលមានរយៈពេល15ថ្ងៃចំពោះដំណើរកំសាន្តមួយនេះចំណែកឯទឹកប្រាក់ដែលក្រុងនឹងចំណាយសម្រាប់ដំណើរកំសាន្តទៅក្រៅប្រទេសនៅថ្ងៃខាងមុខនេះមានប្រមាណជាខ្ទង់ 10,000 ដុល្លារនេះមិនទាន់រាប់បញ្ចូលថ្លៃសន្តាគារនិងតាក់ស៊ីនោះទេដោយសារតែអ្នកទាំងពីរមានបងប្អូននិងមិត្តភ័ក្តិនៅទីនោះស្រាប់សូមចូលទៅក្នុង Channel YouTube ពីនេះពីនោះរបស់យើងខ្ញុំសូមចុច Subscribe និងចុចលើរូបសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេសូមអរគុណ។